តារាក្រេច្រើនមែនតើដែលគេញ៉ាំ supplement មួយនេះអ្នកទាំងអស់គ្នាសូម្បីតែ influencer Emmy ក៏គាត់ញ៉ាំមិនដឹងដែរគាត់និយាយថាគាត់ញ៉ាំមិនដឹង3ថ្ងៃស្រកអស់5គីឡូអ្នកទាំងអស់គ្នាសូម្បីតែខ្លួនខ្ញុំមួយរយៈនឹងខ្ញុំញ៉ាំពេលខ្ញុំទៅដើរលេងវៀតណាមខ្ញុំញ៉ាំច្រើនអីហ្នឹងអ្នកទាំងអស់គ្នាគីឡូញក់មានឡើងហើយមុខញក់មានហើមពោះខ្ញុំអត់មានហើមទៀតអ្នកទាំងអស់គ្នារត់ដល់ខ្ញុំញ៉ាំគីឡូខ្ញុំអត់សូវឡើងមែនប៉ុន្តែមុខខ្ញុំគឺហើមដូចអីចឹងឲ្យតែពេលខ្ញុំញ៉ាំច្រើនអ្នកទាំងអស់គ្នាអូគេឡើង jelly អូអ្នកទាំងអស់គ្នាអឺអើឆ្ងាញ់មែនខ្ញុំនិយាយមែនពេលខ្លះមួយថ្ងៃខ្ញុំញ៉ាំអស់ឡើងពីរបីកញ្ចប់កាពិតគេឲ្យមួយថ្ងៃគេញ៉ាំតែមួយកញ្ចប់ទេប៉ុន្តែមីញោមនេះញ៉ាំអស់ឡើងពីរបីកញ្ចប់ហ្នឹងអ្នកចង់ស្រកគីឡូក៏ញ៉ាំបានអ្នកចង់ឲ្យគីឡូថេក៏ញ៉ាំបានដែរអ្នកចង់ fasting cut down sugar ឬក៏អត់ចង់ញ៉ាំគ្រឿង carb ច្រើននិយាយទៅចង់ cut down គ្រឿង carb គ្រឿង sugar គ្រឿងរបស់ប្រៃអីអ្នកទាំងអស់គ្នាញ៉ាំអានេះគឺត្រូវហ្មងព្រោះជាតិគេដូចផ្លែកទឹមហើយក្នុងហ្នឹងមាន chia seed នៅក្នុងហ្នឹងទៀតអ្នកទាំងអស់គ្នាជួយថែរក្សារាងអ្នកទាំងអស់គ្នាឲ្យស្អាតជួយសម្រក់គីឡូហើយជួយឲ្យងាយស្រួលក្នុងការបន្ទោបង់ទៀតអ្នកទួលពោះច្រើនអ្នកហើមពោះហើមអីណាគឺញ៉ាំអានេះត្រូវអ្នកទាំងអស់គ្នាទាំងអស់គ្នាយកដាក់ក្នុងទូទឹកកកដាក់ឲ្យត្រជាក់ត្រជាក់ហើយយកមកញ៉ាំអូយឆ្ងាញ់ខ្លាំងហ្មងតាមដានអេមីអេមីគាត់ធ្វើវីដេអូជាប្រភេទមកបាំងច្រើនគាត់ញ៉ាំច្រើនខ្លាំងមែនតើប៉ុន្តែអ្នកទាំងអស់គ្នាមើលរាងគាត់រាងគាត់នៅ slim ស្អាតដោយសារណាគាត់ញ៉ាំម្នាក់អ្នកទាំងអស់គ្នាណាគេឲ្យតែញ៉ាំមិនហ្នឹងក៏គេនិយាយដែរថា it works so good ហ្មងជួយក្នុងការសម្រួលបន្ទោបងជួយអីហ្នឹងហើយអូយខ្ញុំខ្ញុំឃើញផ្ទាល់ខ្លួនឯងហ្មងដោយសារពេលខ្ញុំទៅវៀតណាមគឺខ្ញុំញ៉ាំរបស់អត់ប្រយោជន៍ច្រើនមែនតើរបស់ឆ្ងាញ់របស់ដែលធ្វើឲ្យខ្ញុំហើមពោះរបស់អីគឺខ្ញុំញ៉ាំទាំងអស់ប៉ុន្តែអត់មានបញ្ហាអីសម្រាប់ខ្ញុំទេដោយសារខ្ញុំញ៉ាំហើយខ្ញុំញ៉ាំអានេះអ្នកទាំងអស់គ្នាហើយគេមានការទទួលស្គាល់ពីក្រសួងចំណីអាហារអីស្រួលបួលអ្នកទាំងអស់គ្នាអញ្ចឹងមិនបាច់បារម្ភទេអ្នកគ្នាចង់បានជាមួយនឹង cutting jelly នេះណាអ្នកទាំងអស់គ្នាអាចតាក់ទងទៅ Carrigan Cambodia បានគឺគាត់ឥឡូវហ្នឹងកំពុងតែមាន promotion ទៀតអ្នកទាំងអស់គ្នាហ្នឹងគឺ discount នៅសល់ពីប្រអប់នេះតែ40ដុល្លារបើអ្នកទាំងអស់គ្នា share វីដេអូមួយនេះអ្នកទាំងអស់គ្នានឹងទទួលបានការ free delivery ទៀតចង់បានកុំភ្លេចតាក់ទងទៅ Carrigan Cambodia បាន bye.